ឮថាមានផ្សិតប៉កនៅនេះបាទនិយាយថាផ្សិតប៉កល្បីលើនៅតាមក្នុង Facebook អីបណ្ដាញសង្គមអីល្បីហើយដល់ពេលខ្ញុំថាងាប់ផ្សិតប៉កគេហូបតាំងពីខ្ញុំនៅតូចតូចខ្ញុំបេះហូបលើគាត់ឆ្កឹះមកហូបបាទឥឡូវបាទនាំគ្នាទៅរោដើរទៅរោផ្សិតប៉កបាទចាំមើលរោបានអត់ចាំមើលមកបងប្អូនគ្នាទោះណាបងប្អូនបាទអូច្រាមទៅវោអូអូអូប្រសវាចឯងនោះនោះលោកគ្រូនោះអូនេះខ្ញុំមើលខ្ញុំបេះមួយដកស្រួលលុយចិត្តដាច់អូអូទឹកមកឡាទឹកដាច់ចូលទៅអាហ្នឹងឯងគេហៅប្រសវាសិតប៉កនៅខាងនោះគាត់ដើររោមើលតាមដកទៅរោផ្សិតប៉កនៅតាមភ្នំទៅសៀមរាបយើងក៏មានដែរបាទនេះនាំខ្ញុំទៅនាំអ្នកស្រុកបាទអ្នកស្រុកនេះមកចាស់ទឹកចាស់ដីចាស់ទឹកចាស់ដីចាស់ព្រៃប្រក្សាមុខសាននេតាវើមុខដូចតាវួលបាទលោកគ្នាជិះត្រូវចាចំរោចាំមើលជិះតរោឃើញអត់ចង់និយាយថាការខ្ញុំនៅទូចទូចសិតប៉កមិនទេជាសបណាស់ណាតាជិះនេះយើងមើលផ្លូវនេះមើលអាចចូលរត់នេះបាទនេះគ្រូខ្លាចលោទៅដល់នោះលើយើងជួបអូចូលបានទៅនេះខាងស្ដាំក៏ស្ដាំខំមើលខាងឆ្វេងស្ដាំវាដាក់លបងហ្នឹងបាទថ្ងៃចូលកើតអត់គ្រូចូលកើតអត់គេដាក់ចូលកើតរឹងចូលកើតរឹងតាថាប្រពន្ធអត់បានមកជាមួយទេមកម្នាក់ឯងប្រពន្ធទៅមកដែរបណ្ដែបាទគាត់ដើរមកស្កាច់ផ្សិតប៉កដែរឥឡូវចាំមើលទៅអស់គ្នាចាំមើលបានអត់អ្នកនៅតាមទីមានជ័យព្រះវិហារដល់មានជ័យសៀមរាបអីនេះនៅតាមខេត្តភាគច្រើននៅខាងរបងនេះគឺសម្បូរធ្លាប់ញ៉ាំច្រើនទៅអស់គ្នាគាត់និយាយថាយើងគេមានគេមានសពប៉ហ្នឹងអញ្ចឹងខ្ញុំចាឆ្ងល់ថាមានមែនអត់អញ្ចឹងខ្ញុំចង់ដឹងមែនទែនថាមានអត់អញ្ចឹងគឺក៏ឲ្យគាត់នាំមកបើមានមែនយកទៅឆាអូឆ្ងាញ់ឆាក៏ឆ្ងាញ់ស្អីក៏ឆ្ងាញ់ប៉ុន្តែនេះផ្លូវមែនណាចាក់ថ្មងាប់បណ្ដោយប៉ុន្តែតើទៅមើលបាទបាក់ទៅអត់ទៅទេមិនដឹងថាមានឬក៏អត់ទេអញ្ចឹងតើយើងទៅមើលផ្ទាល់ព្រោះនៅសៀមរាបនេះខ្ញុំមិនដែលឮថាមានសិតប៉អីទេតើគាត់និយាយចឹងខ្ញុំឆ្ងល់ដែរធ្លាប់តែមាននៅដល់មានជ័យនៅទីមានជ័យអីចឹងណាបាក់នេះផ្លូវគេនេះឯងនេះថ្មសុទ្ធសាតបងប្អូនគឺថាថ្មសុទ្ធសាតថ្ងៃនេះឆ្លងគេហៅថាផ្សងព្រេងតិចផ្សងព្រេងឡើងភ្នំតិចបាទដំបូងឡើយនេះគេទៅបេះទៅរោអីគេគេហៅស្អីគេស្វាប្រោះស្វាប្រោះប្រោះស្វាប្រោះស្អីទៅទៅរោសិនបាទនេះម្ចាស់ទឹកម្ចាស់ដីចាស់ព្រៃប្រឹក្សាបាទមើលបានអីខ្លះនេះបានប្រោះស្វាបាទប្រោះស្វាតិចមិនតោតបងអានេះប្រសវានេះគេយកទៅអីយកទៅឆាយកទៅស្ងោរំលក់ហើយគេយកទៅធ្វើញោមអូនេះដើមប្រសវាអូនេះឯងដើមប្រសវាបងប្អូននេះតបបងដល់មើលមកដល់នេះបានមើលឃើញច្បាស់អត់ដឹងតែចេះតែបន្តឆ្ងាញ់បន្តិចខ្ញុំចេះតែយកទៅវាអត់តយើងមកដល់ចេះបានយើងដឹងថាប្រសវានេះវាយ៉ាងម៉េចដំបូងឡើយខ្ញុំលឺថាប្រសវាខ្ញុំមិនដឹងថាសមសម័យយ៉ាងម៉េចទេតើមកដល់ឃើញចេះបន្តភ្នែកចេះមិនដឹងច្បាស់នោះដើមស្អីគេអានម្ចាស់ទឹកម្ចាស់ដីអានេះគេហៅដើមអីគេអូខ្ញុំហៅអីចឹងអាដើមនេះគេហូបដើរទៅហ៎ចាឡងអឺ
កំឈ្មោះវាបារីហ៎កំពីងកំពីងណ៎នេះនេះម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាតូចបាទក៏ថាកំពីងបាទហើយមានដើមអីគេគេហៅគេអាជួអីគេនេះដើមជួយអានេះអីហ៎បាទដើមជួយព្រោះថាវាអត់មានផ្កាបាទផ្កាគេគេយកទៅធ្វើលក់ដែរជុកជុកជុកហ៎អូសបអាប់សបចេះឯងវាដោះមួយមួយចេះឯងមើលណាអូនេះនេះនេះឯណានេះកុំឆៅខ្ញុំកាយខ្ញុំកាយរមើលអូនេះសបឃើញឃើញនេះគ្រូទៀតនេះនេះនេះម៉ាម៉ាម៉ានេះឯងគេគេឆ្កែចេះឯងចាអូមកទៀតឡើយអានេះទៅកាយរត់ធ្វើយ៉ាងហ្នឹងអត់ទេអានេះឃើញគេឃើញក្បាលវាលឹមលឹមណាស់ឯងបងគេឆ្កែយកបើមិនចឹងទៅអត់បានទេអូមកទៀតទៀតទៀតអូមានមែនមែនប៉ុនគេមែននេះសិតប៉កមែនពូម៉ាបងនេះមើលមើលអ្នកណាអ្នកកាន់កាមេរ៉ាខ្ញុំតិចអឺចាកាន់កាមេរ៉ានេះអានេះមិនគេហៅកាសិតប៉កអត់មានលៀងទៀតអូសិតប៉កមែនណាមែននេះនេះនេះមកទៀតអូនអូនេះនេះពូម៉ាបងនេះឃើញណាស់នេះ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 សិតប៉កអានេះអានេះឃើញមួយនេះចាំមើលខ្ញុំខ្ញុំមើលពូម៉ាបងសិតប៉កគេហៅថាសិតប៉កដោយសារពេលយើងចាំបាច់វាទៅសសោលសោអូប៉ានេះអានេះប្រហែលជាខ្ចីមែនចាពេកចាមែនខ្ចីបើចាស់វិញលសោផក់នេះលឺហ៎ផក់នេះអានេះអានេះចាស់បាត់ហើយចាគេណាអានេះញ៉ាំអត់កើតទេអឺលញ៉ាំកាប់ទៅសិតឆ្ងាញ់មកទៀតចាំមើលស្ដាប់ណែឃើញហ៎ប៉ប៉ហ្មងហ៎ឡើងគេហៅសិតប៉ហ្មងនេះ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 ហ៎មួយអូខេអូនេះទៀតនេះនេះអូនេះគ្រូនេះបាទណែណាគូតគ្រូខ្ញុំគូតខ្ញុំហ៎ណែអូណែគូតអូច្រើនណាស់ច្រើនណាស់នេះគូតខ្ញុំសោះកុំទៅរូប៉ប៉ប៉អូនេះនេះអូនេះនោះនេះសោះអត់តែគ្រូដាក់ថងផ្សេងទេកូននេះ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 មានទីអត់ទូទូជិះបានបានល្អក្នុងມັນខ្វៃតែក្នុងនេះអូនេះនេះបើកោកនឹងបើដល់ទៅហីក្មៃអើយគ្រូមកទៅហីផាត់បាត់នេះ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 ដាក់លោកគ្រូណាអឺនេះមកមកអូមកបាត់ទៀតអូនេះកោកទៀតនេះនេះបាន3កប់នេះគេឆ្កែជាឯងប៉ខ្ញុំមានណារោតាណានៅលើឃើញគេឆ្កែជាឯងឆ្កែឆ្កែឆ្កែទៅចេញមកអាចតែឃើញមុខវាមួយឆ្កើណាគេអូឆ្កើអស់ឆ្កើអស់បានប៉ុណ្ណេះបានប៉ុណ្ណេះបាទមិនបានបានដែរគ្រូក៏ប្រដាក់នេះកុំឲ្យប្រឡាក់តែមកគ្រូនោះក៏ក្រមដល់នោះទៀតគ្រូអូយគេនេះគ្រូមែនទេអូលោកគ្រូអត់មើលហងនេះខ្ញុំឆ្កើមិនបាននេះ1 2ហ្នឹងនេះដល់ពេលអញ្ចឹងទៅក៏ឈប់ឆ្កើទៅនោះអូខេឲ្យហៅថានៅក្រមគូតខ្ញុំអញ្ចឹងគឺបាយគូទៅនោះវិញលេងមើលណោះបដៅបាទមើលមើលតែក្រោយលោកគ្រូទៀតចឹងមើលវិញទៅនោះទៀតហ្នឹងឃើញបាក់ផងតើសិតនេះណាផងបាក់ផងវិញតែយើងឃើញចេះណាវិញនៅនេះមួយនោះមួយនេះបដៅណាទេនេះដោយសារតែសិតប៉ះនេះយើងនៅសារសិតប៉ះយើងដល់គ្រប់គ្រប់ប្រៃហត់នោះមើលអ្នកកាន់កាមេរ៉ានៅណាទៅនេះចង់និយាយថាដោយសារតែសិតប៉ះយើងគ្រប់ប្រៃដើម្បីរកសិតប៉ះបានសិតប៉ះគឺជាសិតកម្រមួយមួយឆ្នាំម្ដងពេលដែលមានភ្លៀងធ្លាក់ត្រូវដល់ហើយមួយឆ្នាំម្ដង
ហើយអ្នកខេត្តសៀមរាបនេះគេថាគេមិនដែលស្គាល់ដែរគេដឹងហើយឥឡូវគេដឹងហើយឥឡូវនេះឥឡូវទៅដឹងហើយចប់ហើយពីអីពីអីមានរូបបានញ៉ាំទៅនេះវ៉ូចាំចាំចាំកុំអារ៉ាកុំអារ៉ាតោះមកដល់រើសមករើសរើសរើសកាសកាសអូមែនកូនវាកូនចៅអូនេះទៀតវ៉ាវហើយដាក់ថងនេះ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 ទៀតហ្នឹងវ៉ាណាតើប៉ុណ្េះរួចហើយរួចបានពេលទៀតមកព្រីទៅរើសអញ្ចឹងមើលណាកែណាណាបែអស់ហើយចុះនេះប្រុសស្មានចាស់ប្រឹកចាស់ប្រៃមែនណាឃើញខ្ញុំបានទៅមកស្គើហុំបែអស់បាត់មកមើលតែនៅក្រុមដៃក៏ណោក្រុមដៃនៅខាងណោនៅក្រុមដៃអូនេះនេះនេះទៅគ្រប់ខ្វែងអស់ហើយណោដឹងទេខ្វែងតែខ្ញុំខាងបានមកឡើយវិញបានទេមកប៉ុណ្ណេះតែគាត់បានទេប៉ុណ្ណេះយើងធ្វើទៀតទៅណាហ្នឹងរត់ទៀតរត់ទៀតរត់ច្រើនរត់បាន 3-4 គីឡូទៀតខ្លៃតើខ្លៃណាកែហ្នឹងគេលក់លើសុទ្ធគីឡូ10រៀលឃើញមិញនេះនេះកែនេះហាប់ស្បក់នេះទេអូឃើញមែនតាអូនេះបានមួយពីរហើយគេថាបើសើវាមានមានរវងវាអញ្ចឹងយើងជីករួមមកបើមានទៀតមានទៀតដែរបើអត់ឯងអត់នឹងមានទៀតអត់ទេនេះអស់ហើយទេបានពីរណាអស់អស់ណានេះមកទូចមួយទៀតទឹកដោះអានេះទឹកដោះហ្នឹងឃើញទេចាខ្ញុំបាន2ដែរដាក់នឹងនេះមកបាន2បាទនេះដាក់នឹងនេះតើទេមកទៀតដើរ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 ឃើញតែកើនេះនេះរោមផ្សិតប៉ក់ទៅកើប្រហែលបងអូយស្អាតមិននឹងទៅកើស្អីគេអូមើលណាខ្លួនវាផ្លែកមែនតើណាទៅកើទៅកើអីទេមើលណាម្យ៉ាងប៉ុណ្ណាគេណាបាទអូទៅប៉ុណ្ណាបាយបើមើលណាខំដើររើសប្រុសស្មាអោះប្រុសស្មាអាប្រុសស្មាក៏ប្រុសហើយហើយផ្សិតបក់ក៏ផ្សិតដែរបងឡើងប្រោះឡើងលាក់ពុះមួយស្មាញស្មួយស្មែងនឹងស្អីនេះហើយនេះគេហៅថាប្រុសស្មាហើយប្រុសស្មានេះយកទៅធ្វើញោមឆ្ងាញ់មែនតើអីទៀតឆាអីស្រស់ធំស្រស់ធំលក់បណ្ដាញោមឆ្ងាញ់ជាងគេគេថាអញ្ចឹងណានេះបាទបងមើលនេះបងមើលឆានេះមើលនេះហៅថាប្រុសស្មាបាទបងហើយធំឈ្ងុយបាទធំឈ្ងុយនេះបាទអានេះគាត់គាត់ទៅមើលទៅដើម្បីទៅដាំនៅផ្ទះគាត់បាទតែគាត់ហើយបាទមានប៉ុណ្ណេះអីបាទមានយកទៅធ្វើគាត់ទៅធ្វើញោមថ្ងៃនេះហើយឈ្មោះដូចមើលស្អីគេចាធ្វើមើលមកគេមើលមើលខ្ញីចាមើលប្រុសស្មាហ្នឹងឈ្មោះមែនតើនេះឈ្មោះមែនតើមើលវាហើយទៅដាំល្អមែនតើហើយទឹកបក់បានប៉ុណ្ណេះធ្វើរោលមួយថ្ងៃអានេះចង់ស្អុយយកបក់បាត់ហើយផោះនេះអាថ្មីថ្មីចេះអានេះបានស្រួយខ្ញុំធ្លាប់ការខ្ញុំនៅទូចខ្ញុំធ្លាប់យកឆ្កឹះនៅទីមានជ័យសម្បូរមែនតើនៅក្រោយផ្ទះខ្ញុំហ្នឹងឆ្កឹះមកព្រៀតមិនហ្នឹងអញ្ចឹងទៅខ្ញុំយកអាខ្ចីខ្ចីនេះលាងទឹកឲ្យស្អាតខំយកខំយកឲ្យផ្អែមឆ្ងាញ់ញ៉ាំឆៅហ្មងបងប្អូនហើយបានប៉ុណ្ណេះអានេះយកទៅឆាណាយកឆាមែនចេះយោឆ្ងោល្អមែនទែនអានេះឆ្ងោក៏បានឆាក៏បានគឺថាឆ្ងាញ់ថ្ងៃនេះរកបានប៉ុណ្ណេះដោយសារអ្នកភូមិគេរកអស់ចឹងតែយើងពិបាករករបានមិនងាយបានទេមានសត្វស្អីទៀតនេះ
កោបាត់បាទកូនចៅបងប្អូនជាថ្ងៃនេះវីដេអូថ្ងៃនេះគឺថាមករោគសឹកប៉ក់បាទបានប៉ុណ្ណាយកប៉ុណ្ណឹងគឺថាមិនងាយទេបាទគឺថាវារំលឹកខ្ញុំពីអតីតកាលពីនៅទូចទូចខ្ញុំជិតប្រមែនទេហើយឆ្ងាញ់មែនទេមួយឆ្នាំម្ដងគឺថាសបោការជំនន់ខ្ញុំនៅទូចទូចព្រោះឥឡូវវាបាក់រោទៅនៅម្ដុំនេះតែសៀមរាបជាពិសេសសៀមរាបបាក់រោនៅបន្តពីមជិះព្រះវិហារសបោមែនទេបាទអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងហើយអរគុណច្រើនដល់ពុកម៉ែបងប្អូនដែលបានតាមដានទស្សនាហើយយើងជួបគ្នានៅក្នុងវីដេអូពេលក្រោយទៀតអរគុណជម្រាបលាយកផ្សិតប៉ក់មិញបានហើយប៉ុន្តែនេះដើមជិះមកតាមផ្លូវទៅផ្ទះវិញនេះក៏គេថាឲ្យឈប់តាមផ្លូវគេបេះបេះកត្រុងបាទកត្រុងនេះគឺយកទៅធ្វើសម្លកកោឆ្ងាញ់ទៅពាំងឆ្ងាញ់បាទស្លទៅពាំងស្ងោអីអូនេះចង់ចង់ដឹងនេះដើមវាបាទបងប្អូនដើមវាអ្នកអ្នកភូមិនេះអត់ដឹងទេអ្នកស្រុកឬក៏គេដឹងប៉ុន្តែគេអត់បេះអីវាច្រើនវាច្រើនពេកអូគ្រប់កន្លែងអត់កំរោរោទេអីហ្នឹងល្អនេះញ៉ាំទៅឆ្ងាញ់ជាតិមែនទែនស្លោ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 អត់ដាស់ឆាតែប៉ុន្តែស្លោទៅពេញអឺមកនេះច្រើនបាទនេះគេហៅថាបន្លែព្រៃបន្លែតាមព្រៃខ្មែរយើងសម្បូរបន្លែព្រៃបាទនេះបាទនេះបន្លែព្រៃគឺឆ្ងាញ់មែនទែនអញ្ចឹងក៏ឈប់តាមផ្លូវក៏បេះបេះបន្លែផ្លែបន្លែស្លឹកបន្លែព្រៃយកទៅធ្វើមហោព្រៃពេលយើងធ្វើដំណើរតាមភូមិចេះតាមព្រៃតាមតំបន់ដែលមានបន្លែព្រៃចេះយើងបេះទុកទៅហូបតែម្ដងកុំឲ្យខាត់ជើងអូយវ៉ាតើមិនអត់ថាប្រាប់គេអត់ថាទីទីអូយតែដល់កៅអានេះដល់កៅសំដុយទៅបាក់ក្រងហ៎អូនញ៉ាំអីគេអូនញ៉ាំទៅមើលអានេះវានេះគឺវាគឺផ្លឹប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 វាកំពុងរមណែមើលវ៉ាវអត់ខ្លាចទេមិនដែរវាភ្ញាក់ភ្ញាក់ផ្អើផ្អើបាទយីមកបេះផ្លែផ្លែឈើគេអូតែនោះទំធើមកបងស្មុកសាត់នេះអូអូយមិនអបើធៀវរស្អាតជាងគេហ្នឹងគឺមិនអូអាពណ៌ខៀវវាថ្មីបាទអូគ្រូតើយើងចាំបេះយកទៅដាក់ទីយកទៀះរបស់គេទៀះគេធំជាងគេបេះយកទៅបេះទៅទៀះផងគេអស់វ៉ាណូណូណូនេះមានអាទូចនេះអាទូចនេះអាខៀវនេះខៀវច្រើនម្ល៉េះមានអាទូច4 6 8 9 9ហើយណាមកធ្វើទៀះនៅដើម6 99មែនគ្រូ9អត់ធំជិតជា9 9នៅមួយណាទេនោះអាក៏ទៅខ្ញុំហើយអូនោះ